កូរ៉េខាងជើងបានសម្ដែងបំណងតបនៅក្នុងចំនួនដល់ចរានជាង10000នាក់ដើម្បីទៅជួយរុស្ស៊ីនៅក្នុងសង្គ្រាមប្រហារទៅលើអ៊ុយក្រែននេះគឺជាការអះអាងរបស់ទីភ្នាក់ងារសិក្សាសម្បត្តិជិតកូរ៉េខាងត្បូងនៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃសុក្រទី18ដុល្លារដែលផ្អែកទៅលើរូបភាពរបស់កាណនប់ហើយនឹងរូបថតជាចរន្តសម្លឹកទីភ្នាក់ងារសិក្សាសម្បត្តិកូរ៉េខាងត្បូងហៅកាត់ជាភាសាអង់គ្លេសថា NIS បានបញ្ជាក់ថា កប៉ាល់របស់ទាហានជើងទឹករុស្ស៊ីដែលដឹកទ័ពពិសេសរបស់កូរ៉េខាងជើងប្រមាណ1500នាក់បានចូលចតនៅកំពង់ផែ Vladivostok ពីថ្ងៃទី8ដល់ថ្ងៃទី13តុល្លារ បើតាមការចុបផ្សាយរបស់កាសែតនៅក្នុងសកូរៀខាងត្បូងការិយាល័យស្ថានទូតដាដែលដែលបានដកសំដីរបស់មន្ត្រីចារកម្មកូរ៉េខាងត្បូងកូរ៉េខាងជើងបានសម្เร็จបញ្ជូនទាហានស្របមួយម៉ឺនពីរពាន់នាក់ទៅរុស្ស៊ីដល់ប umbai ជា៤កងពលដើម្បីទៅវឹកហាត់បន្តនៅមូលដ្ឋានតពរុស្ស៊ីដូចជានៅវ្លាឌីវូស្តុកនេះមុននឹងត្រូវបញ្ជូនទៅកាន់សមរភូមិនៅតំបន់គូក្សនៅក្នុងទឹកដីរុស្ស៊ីដែលកងទ័ពអ៊ុយក្រែនកំពុងតែវាយជុលកាន់កាប់ហើយនឹងទៅកាន់នំ ភាពខាងការតអ៊ុយក្រែនដែលរុស្ស៊ីកំពុងតែវាយកមកគ្រប់គ្រងជាបន្តបន្ទាប់យោងតាមទីភ្នាក់ងារចារកម្មកូរ៉េខាងត្បូងទិហេនកូរ៉េខាងជើងដែលបានទទួលទឹកដោយរុស្ស៊ីបានទទួលឯសន្តានទៅរុស្ស៊ីហើយនឹងអតសញ្ញាណខ្លាំងខ្លាយ ព្រោះមួយចំនួនកំពុងតែស្ថិតនៅមូលដ្ឋានតប روس ីនៅវ្លាឌីវ ostock ចំណាយឯមួយចំនួនផ្សេងទៀតត្រូវបំបាយបញ្ជូនទៅកាន់មូលដ្ឋានតបបីទៀតនៅរុស្ស៊ីតកតងទៅនឹងការបញ្ជូនទាហានកូរ៉េខាងជើងទៅប្រយុទ្ធកិច្ចស្មារតីជាមួយនឹងกองតបរុស្សីនេះប្រធានាធិបតីក្រានលោក Volodymyry Zelensky ធ្លាប់បានលើកឡើងនៅក្នុងសនសុខកសាតជាមួយអគ្គលេខាធិការអង្គការអូតង់កាលពីថ្ងៃប្រហ័សទី17តុល្លារថាកូរ៉េខាងជើងពេលនេះកំពុង បានវឹកហាត់ទីហេនរបស់ខ្លួនជា10000នាក់ដើម្បីเตรียมបញ្ជូនទៅកាន់សមរភូមរុស្ស៊ីបាទតាមប្រធានាធិបតីអ៊ុយក្រែននៅក្នុងសង្គ្រាម2ឆ្នាំមកនេះរុស្ស៊ីគឺកាន់តែខោចំនួនទីហេនដែលស្រប់នៅក្នុងសមរភូមផងហើយនឹងដោយសារតែយុវជនរុស្ស៊ីកាន់តែច្រើនកិច្ចវេះមិនចង់ចោះឈ្មោះបំរើកងទ័ព យ៉ាងណាក៏ដោយមេដឹកនាំអ៊ុយក្រែនបានអះអាងថាអ៊ុយក្រែននៅមិនទាន់បានដំណឹងថាតិហ៊ានកូរ៉េខាងជើងធ្វើដំណើរទៅដល់ទឹកដីរុស្ស៊ីនោះទេអគ្គលេខាធិការរបស់អង្គការអូតាំងគឺលោកម៉ាក់រុតកាលពីថ្ងៃសុក្របានបញ្ជាក់ថាអូតាំងនៅមិនទាន់ឃើញមានដានតិហ៊ានកូរ៉េខាងជើងចូលរួមយ៉ាងសកម្មនៅក្នុងសមរភូមិដើម្បីជួយกองតោរុស្ស៊ីនៅឡើយ រុស្ស៊ីវិញនៅមិនទាន់ប្រតិកម្មយ៉ាងណាតបទៅនឹងការលើកឡើងរបស់ទីភ្នាក់ងារចារកម្មកូរ៉េខាងត្បូងក៏ប៉ុន្តែក៏ឡុងម៉ុកអ្នកនាំពាក្យរបស់វិមានក្រឹមឡាំងថ្លប់បានបកដិស័យថាគ្មានតិហ៊ានកូរ៉េខាងជើងនៅក្នុងជួរគងតរុស្ស៊ីហើយថាការលើកឡើងកន្លងមកគឺសុទ្ធតែជាព័ត៌មានបំផ្លៃមូលបង្កាច់រុស្ស៊ីបើសិនជាកូរ៉េខាងជើងពិតជាបានបញ្ជូនតិហ៊ានទៅជួយគងតរុស្ស៊ីនៅក្នុងសមរភូមិអ៊ុយក្រែនមែននោះវាគឺជាការវិវត្តដ៏ធំមួយ ព្រុថានេះគឺជាជ័យលោកទី1ហើយដែលមានប្រទេសទី3ចូលរួមដោយផ្ទាល់តាមរយៈការបញ្ជូនតបនៅក្នុងតំបន់ទ្វីបធំទៅក្នុងសមរភូមិអ៊ុយក្រែនមួយវិញទៀតវាស្ដាញពីការចេញមុខដោយផ្ទាល់របស់កូរ៉េខាងជើងនៅក្នុងនាមជាភាគីមួយដែរនៅក្នុងសង្គ្រាមអ៊ុយក្រែនដើម្បីតល់តុលទៅនឹងក្រុមប្រទេសលោកខាងលិចនាំមុខដោយអាមេរិកដែលកំពុងតែជួយផ្នែកសពាវុតដល់កងទ័ពអ៊ុយក្រែន នៅទីក្រុងស៊ីអ៊ូលនៅថ្ងៃក្រៅការងាររបស់ទីភ្នាក់ងារសេពការសម្បត្តិកូរ៉េខាងត្បូងលោកប្រធានាធិបតីយូនសុកយុលបានកោះប្រជុំបន្ទាន់ក្រុមប្រឹក្សាសុណសុខចិត្តពិភពថាកូរ៉េខាងជើងបញ្ជូនតបទៅជួយច្បាំងរុស៊ីនេះມັນត្រឹមតែប៉ះពាល់ដល់សុណសុខចិត្តរបស់កូរ៉េខាងត្បូងទេក៏ប៉ុន្តែវាគ្រោះថ្នាក់ខ្លាំងណាស់ដល់សហគមន៍អន្តជាតិទាំងមូល មានកងទ័ពប្រមាត1លាន2 4000កូរ៉េខាងជើងស្ថិតនៅក្នុងចំណោមប្រទេសដែលមានតបច្រើនជាងគេបំផុតនៅក្នុងโลกក៏ប៉ុន្តែអ្នកជំនាញបានចាត់សួរពីសមត្ថភាពហើយនិងប្រសិទ្ធភាពនៃការពង្រាយតបកូរ៉េខាងជើងនៅតាមខ្សែប្រយុទ្ធតរដលតទៅនឹងកងទ័ពអ៊ុយក្រែនព្រោះថាទិដ្ឋភាពកូរ៉េខាងជើងរហូតដល់ពេលនេះគឺគ្មានបទពិសោធន៍ធ្វើសង្គ្រាមនោះទេ បតាមអ្នកជំនាញបានបញ្ជូនទេហ៊ានបញ្ថាំពីលើសពាវុតដែលកូរ៉េខាងជើងឆ្លបបានបញ្ជូនទៅជួយរុស្ស៊ីកូរ៉េខាងជើងចង់យកសមរភូមអ៊ុយក្រែននេះជាកន្លែងធ្វើតេស្តអាលបងសពាវុតផងដោយជាកំព្លុងធំមីស៊ីលហើយក៏ជាកន្លែងវឹកហាត់ដកបទពិសោធន៍ពីទីហ៊ីនរុស្ស៊ីតាមរយៈការចូលរួមប្រយុទ្ធតัวនៅក្នុងសមរភូមអ៊ុយក្រែន អ្នកជំនាញខ្លះទៀតថាកូរ៉េខាងជើងបញ្ជូនតបទៅជួយច្បាំងរុស្ស៊ីក៏ដោយសារតែរុស្ស៊ីបានសន្យាជួយកូរ៉េខាងជើងនៅក្នុងពេលដែលកូរ៉េខាងជើងត្រូវប្រឈមជាមួយនឹងអាមេរិកហើយនឹងកូរ៉េខាងត្បូងនៅក្នុងសំណុំរឿងអភិវត្តកម្មវិធីនុយក្លេអ៊ែយូធ ிய របស់កូរ៉េខាងជើងគួរបញ្ជាក់ថាចាប់តាំងពីផ្ទុះសង្គ្រាមអ៊ុយក្រែនមកកូរ៉េខាងជើងហើយនឹងរុស្ស៊ីបានខិតជឿចិត្តគ្នាកាន់តែខ្លាំងមិនធ្លាប់មានគិតចាប់តាំងពីចប់សង្គ្រាមត្រជាក់ នៅខែមិថុនាកន្លងទៅរុស្ស៊ីហើយនិងកូរ៉េខាងជើងបានចុះកិច្ចព្រមព្រៀងយោធាដែលនៅក្នុងនោះប្រទេសទាំងពីរបានប្តេជ្ញាការពារគ្នាទៅវិញទៅមកនៅក្នុងករណីមានការវាយប្រហារពីសត្រូវខាងក្រៅ